ອີໂຍຍກິລາການີບາໂຕດຮູບສົດໄດ້ເກເລືອລູປາບຖານຽງຊິນະຄອນໂທຣດົງງົບງົວຂອງກົມປູຂ្សែປະຈິດຮູບນີ້ກິລາການີສັນຈິດໂຄຣອາດແອນນາມາຣີມາໂກວິດໄດ້ປະຈຸບັນກົມປູງເລງໃຫ້ຄລັບຣາໂຊເປີຂອງປະເທດສະວິດບານນິໄຍໄດ້ບາງຈຸມຫໍຖານຽງຊິນະຄອນໂທຣດົງງົບງົວມືຮູບຂອງຂ្សែປະຈິດຄຣິສຕຽນໂຣໂນໂດ ម្ចាស់អាលីប្រាំពីររបស់ក្រុមមែនជេស្ទ័រយូណៃតេដជាការពិតណាស់ម៉ាកូវិចត្រូវបានគេចាត់ថ្នាក់ថាជាកីឡាករនីបាទាត់ដែលស្អាតលើសគេលើលោកម្នាក់ហើយសារតែរូបសម្រស់ដ៏ស្អាតរបស់នាងណាស់បច្ចុប្បន្ននាងកំពុងលេងឲ្យក្លឹបក្រាសូវើនៅលីកកំពូលប្រទេសស្វីហើយនាងក៏ជាសមាជិករបស់ក្រុមជម្រើសជាតិនារីក្រូអាតផងដែរនៅក្នុងបទសម្ភាសន៍ជាមួយកាសែតអាឡឺម៉ង់ 20 មីតម៉ាកូវិចដែលបច្ចុប្បន្នមានវ័យ22ឆ្នាំនាងបានន័យយ៉ាងដូចនេះថាមូទ្រីជាកីឡាករគំរូដ៏ល្អសម្រាប់ខ្ញុំគាត់ជាកីឡាករបាល់ទាត់លំដាប់ពិភពលោកនិងជាតំណាងឲ្យក្រុមជម្រើសជាតិក្រូអាតប៉ុន្តែកីឡាករដែលខ្ញុំចូលចិត្តបំផុតនោះគឺគ្រីស្ទីណូរ៉ូណាល់ដូព្រោះគាត់ជាកីឡាករម្នាក់ដែលមានវិន័យអាណាម៉ារីម៉ាកូវិច